បាទសួស្តីបងប្អូនទាំងអស់គ្នាបាទឥឡូវនេះខ្ញុំOK ខ្ញុំនឹងធ្វើបទបង្ហាញទាក់ទងនឹងការ compound បាទការ compound បងប្អូនណាបាទដូចខ្ញុំនិយាយអញ្ចឹងគឺគម្រោងរបស់យើងគឺ extrusion ហើយ extrusion គឺ promote តែ Neo ហើយនិង Sonic ទេហើយមកដល់ថ្ងៃនេះការដែលខ្ញុំបានចាប់ផ្ដើមជាមួយ Neo និង Sonic វាខ្ទង់3ខែហើយបងប្អូនឥឡូវនេះខ្ញុំយកលទ្ធផលពី3ខែនេះដើម្បីគណនាជូនបងប្អូនយើងក៏ដូចជាលទ្ធផលបងប្អូនដទៃទៀតនេះដោយករណីលទ្ធផលបងឆិនចម្រើនដែលគាត់បានចែករំលែកនៅក្នុងក្រុមនេះគឺបាទលុយ5000របស់គាត់ក្នុងរយៈពេលបាទមួយខែបាទមួយខែគាត់ចំណេញរហូតដល់20%បងប្អូនណានេះគឺ5000គាត់ចំណេញរហូតដល់1033ដុល្លារក្នុងមួយខែបាទហើយក៏មានបងប្អូនយើងបាទនេះគាត់ទៅសេមកនេះគឺសុទ្ធតែបង្ហាញអំពីលទ្ធផលពិតហើយអានេះយើងយកលទ្ធផលពិតមកគណនាអញ្ចឹងណាអញ្ចឹងអ្វីដែលខ្ញុំគណនាវាមិនមែន logic ថា100%ពិតទៅតាមនឹង100%ទេបងប្អូនណាវាវាអាចខុសគ្នាតិចតួចបាទនេះគឺលទ្ធផល account 10000បាទ10000មួយអាទិត្យចំណេញ600ជាងបាទ600ជាងបើឃើញយើងគិតជាភាគរយចូល6%ហើយបាទតែ6%ជាងនោះគឺជាលុយលុយដុលអ្វីដែលខ្ញុំចង់គណនាជូនបងប្អូនខ្ញុំគណនាលុយដែលចំណែកដែលយើងចំណេញអញ្ចឹងក្នុង6%ជាងនោះយើងបានខ្ទង់តែ4% 3%ក្រាស់ចិត្ត4%ថា4%តែម្ដងទៅអញ្ចឹងដើម្បីស្រួលគណនាខ្ញុំកំណត់យក4%ក្នុងមួយអាទិត្យណាបងប្អូនបាទតែការចំណេញវាអាចលៀងក្រោមនឹងបន្តិចឬក៏អាចលើនឹងឬក៏ទៅតាមលទ្ធភាពនៃការ trade ជាក់ស្ដែងផ្អែកទៅលើទីផ្សារជាក់ស្ដែងបាទដូចជាលទ្ធផល account 10000នេះគឺរយៈពេលវាគឺបាទអាទិត្យមុនគឺតែ trade បានតែ4ថ្ងៃទេបងប្អូនណា4ថ្ងៃទេអត់ចូលបាន5ថ្ងៃទេលទ្ធផលប៉ុណ្្នឹងដែរអញ្ចឹងនេះគឺជាលទ្ធផល account 10000បាទបើយើងចែកយើងគណនាទៅចំណែកលុយដែលយើងបាននេះបាទយើងបាន394ដុល្លារជាង394ដុល្លារជាងបើយើងគិតទៅវាជិត4%ហើយបើធៀបមួយដើមទុនមួយ10000ណាណាបងប្អូនឥឡូវខ្ញុំកំណត់យកជាគោលការគណនាបាទរូបមន្ត compound លុយ1000លុយ5000និងលុយ10000ក្នុងរយៈពេល1ឆ្នាំឲ្យបងប្អូនយើងមើលដើម្បីឲ្យដឹងថាតើបាទលុយប៉ុណ្ណឹងវាធ្វើឲ្យបងប្អូនយើងចំណេញប៉ុណ្ណាក្នុងរយៈពេល1ឆ្នាំបាទបញ្ជាក់បងប្អូននេះគឺពាក្យថា compound មួយម៉ាត់គឺយើងអត់យកផលចំណេញវាទៅធ្វើអីទៅដកចាយទេគឺមានន័យថាចំណេញយើងដាក់ចូលទៅវិញចំណេញយើងដាក់ដកហើយដាក់ចូលទៅវិញចំណេញដាក់ហើយចូលទៅវិញតែអានេះគឺខ្ញុំគណនាមួយអាទិត្យម្ដងប៉ុន្តែជាស្ដែងលុយរបស់យើងយើងអាចដកបានជារៀងរាល់ថ្ងៃហើយដាក់ចូលទៅវិញជារៀងរាល់ថ្ងៃបាទមានន័យថាដកចេញបាទចំណេញ1រៀល2រៀលក៏ដកបានដែរប៉ុន្តែដាក់ចូលចាប់ពី10ដុល្លារទៅគឺបងប្អូនដាក់ចូលទៅវិញបានហើយបាទដាក់ចូលទៅវិញបានហើយតែអានេះខ្ញុំគណនាក្នុងករណីមួយអាទិត្យបងប្អូនដកម្ដងហើយដាក់ចូលទៅវិញហើយខ្ញុំគណនាថាមួយអាទិត្យបងប្អូនចំណេញ4%អញ្ចឹងណាបងប្អូនអញ្ចឹងលទ្ធផលរបស់វាវាអាចលៀងវាអាចលៀងតិចតួចឬក៏អាចខុសគ្នាផ្អែកទៅលើទីផ្សារវាមិនមែនជាលទ្ធផល guarantee ទេហើយអ្វីដែលខ្ញុំគណនាឲ្យបងប្អូននេះគ្រាន់តែជាលទ្ធផលបាទផ្អែកទៅលើលទ្ធផលចាស់គណនាដើម្បីឲ្យបងប្អូនមើលឃើញពីអនាគតថាបើសិនជាបងប្អូនមានលុយ1000ហើយដាក់ compound ក្នុងរយៈពេល1ឆ្នាំបងប្អូនចំណេញមកបាទឥឡូវយើងឃើញណាបាទនេះគឺ week 1 week 1នេះមានន័យថាបើសិនដើមទុនយើង1000យើងដាក់1000មួយអាទិត្យក្រោយយើងចំណេញបាន40រៀលបើវាបាន4%ណាហើយ4%នេះគឺចំណែកយើងបាទអញ្ចឹងយើងដាក់ចូលទៅវិញទៀតដល់អញ្ចឹងដើមទុនរបស់យើងឡើងទៅជាប៉ុន្មានបងប្អូនឡើងទៅជា1040អាទិត្យក្រោយចំណេញ4%វាឡើង41.60ដុល្លារឃើញទេបងប្អូននេះ41.60ដុល្លារបាទហើយយើងដាក់ចូលទៅវិញទៀតគឺយើងធ្វើបែបហ្នឹងរៀងរាល់អាទិត្យតែម្ដងបាទរៀងរាល់អាទិត្យតែម្ដងហើយលទ្ធផលរបស់វាវាអាចលៀងណាបងប្អូនលទ្ធផលរបស់វាវាអាចលៀងវាអាចលៀងខ្លះដោយសារតែអឺវាបានន័យថាបងប្អូនដាក់រៀងរាល់ថ្ងៃហ្នឹងវាអាចចំណេញច្រើនជាងហ្នឹងប៉ុន្តែខ្ញុំគណនារៀងរាល់អាទិត្យឥឡូវនេះគឺបងប្អូនមកដល់អាទិត្យចុងក្រោយតែម្ដងទៅគឺយើងធ្វើបែបហ្នឹងរហូតអញ្ចឹងលុយ1000កាលណាយើងដកដាក់ដាក់ដាក់ចូលរៀងរាល់អឺអាទិត្យបាទមកដល់ចុងខែគឺយើងបាទមកដល់ចុងឆ្នាំណាអាទិត្យទី52បងប្អូននឹងមានលុយបាទនឹងមានលុយ7390ដុល្លារបាទយើងដើរដល់មួយអាទិត្យយើងចំណេញរហូតដល់295ដុល្លារជិត300ដុល្លារក្នុងមួយអាទិត្យបាទយើងយើងដើរតាំងពីចំណេញចំណេញចាប់ពី40ដុល្លារមកណាបងប្អូន40ដុល្លារដើរដល់រហូតដល់យើងចំណេញមួយអាទិត្យចូល300ដុល្លារអញ្ចឹងបើយើងគិតដល់អាទិត្យ50នេះទៀតបាទបងប្អូននឹងចំណេញច្រើនជាងនឹងទៀតអញ្ចឹងអានេះគឺរយៈពេលតែមួយឆ្នាំទេបងប្អូនណាគឺអស្ចារ្យមែនទែនមួយឆ្នាំពីលុយ1000មកដល់លុយ7000នេះបើយើងគិតអំពីដកដើមចេញណា យើងចំណេញរហូតដល់600%បាទ600%មានន័យថាចំណេញ6000ជាងបាទអញ្ចឹងគឺញាក់សាច់មែនតើអស្ចារ្យមែនតើនេះគឺ project របស់យើងហើយអានេះខ្ញុំគិតយុទ្ធសាស្ត្រ Neo បងប្អូនណាបាទយុទ្ធសាស្ត្រ Neo ទេខ្ញុំគណនាតែ Neo មួយទេហើយខ្ញុំយកលទ្ធផលចាស់មកគណនាឲ្យបងប្អូនទេបាទហើយចំណែក5000បាទនេះគឺ5000បងប្អូនឃើញទេ5000បាទ4%ក្នុងមួយអាទិត្យវាបាន200ដុល្លារផ្ដើមចេញពីលុយ200ដុល្លារបាទ200ដុល្លាររយៈពេល52អាទិត្យបាទយើងដើរដល់មួយអាទិត្យចំណេញរហូតដល់1000ជិត1500ហើយដើមទុនយើងដែលយើង compound compound នេះយើងកើនដល់រហូតដល់36954ដុល្លារចុច75បាទញាក់សាច់បងប្អូនណាមិនតិចទេបាទហើយបើយើងគិតជាភាគរយភាគរយវាវាបានខ្ទង់ចំណេញ600%ជាងដូចគ្នាទេក្នុងរយៈពេល1ឆ្នាំនោះអញ្ចឹងបើសិនជាបងប្អូនមានលុយ5000បងប្អូនដាក់ចូល Neo ហើយបងប្អូន compound បែបហ្នឹងជារៀងរាល់ថ្ងៃឬក៏ជារៀងរាល់អាទិត្យបើរៀងរាល់អាទិត្យវាត្រូវនឹងវាអាចត្រូវនឹងរូបមន្តនេះតែម្ដងប៉ុន្តែជាក់ស្ដែងនៅពេលដែលវាចូល trade លុយចំណេញចាប់ពី10ដុល្លារទៅគឺបងប្អូនអាចដាក់ចូលទៅវិញបានហើយអញ្ចឹងយើង compound រាល់ថ្ងៃវាធ្វើឲ្យលុយហ្នឹងកាន់តែចំណេញច្រើនជាងនឹងទៅទៀតបើគិតទៅវាអស្ចារ្យជាងនឹងទៅទៀតណាបងប្អូនបាទហើយចំណែកនេះលុយ10000បាទបើ10000មួយអាទិត្យដំបូងយើងចំណេញ400ដុល្លារបាទ400ដុល្លារដាក់ចូលទឹកក្រោយចំណេញ400ដុល្លារជាងទៀតដាក់ចូលទៀត400ដុល្លារជាងទៀតតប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 កំណើនរបស់យើងគឺកាន់តែកើនរហូតអញ្ចឹងណារយៈពេល52សប្តាហ៍បាទលុយ10000ទៅជាលុយ73000ជាងបាទឡើយយើងដើរដល់ចំណូលជិត3000ដុល្លារក្នុងមួយអាទិត្យបាទ compound គឺវាញាក់សាច់បែបហ្នឹងវាអស្ចារ្យបែបហ្នឹងបងប្អូនកុំមើលស្រាលខ្ទង់10%ក្នុងមួយខែប៉ុន្តែវាអស្ចារ្យណាស់បងប្អូនវាអស្ចារ្យមែនទែនហើយបើសិនជាបងប្អូនមានកញ្ចប់លុយមួយនេះគឺសម្រាប់តែ compound បាទគឺសម្រាប់រយៈពេល1ឆ្នាំគឺញាក់សាច់បែបហ្នឹងហើយអានេះបើសិនជាបងប្អូន compound 2ឆ្នាំណាបាទអស្ចារ្យខ្លាំងណាស់បងប្អូន2ឆ្នាំគឺកាន់តែច្រើនទៅទៀតហើយព្រោះអានេះខ្ញុំកណនីឲ្យបងប្អូនឃើញតែក្នុងមួយឆ្នាំសិនទេបាទហើយយើងអាចដើរដល់តំណាក់កាលណាមួយបាទឥឡូវយើងថាមួយឆ្នាំមួយឆ្នាំក្រោយដកដើមឬក៏បងប្អូនឥឡូវចេះអឺមួយឆ្នាំក្រោយបងប្អូនដកទុក50000ទៅបាទដក20000ជាងចេញទៅបាទបងប្អូនមានន័យថា50000 compound ទៅមុខទៀតបើសិនជាបងប្អូនទុក50000ទៅរហូត account មួយនេះគឺបងប្អូនចំណេញបាទ50000វាបាទវាខ្ទង់នេះបាទមួយអាទិត្យយើងចំណេញខ្ទង់2000ដុល្លារដែរបងប្អូនណាមួយអាទិត្យខ្ទង់2000ដុល្លារដែរអញ្ចឹងណាអញ្ចឹងរូបកំពុន compound គឺអស្ចារ្យមែនតើបាទហើយអ្វីដែលយើងអាចហ៊ាន compound បានសំខាន់ទី1បងប្អូនជឿជាក់ទៅលើ exclusion ជឿជាក់ទៅលើ Neo ជឿជាក់ទៅលើ Sonic អត់បើជឿជាក់បានបងប្អូន compound បានបើយើងអត់ជឿជាក់OK យុទ្ធសាស្ត្ររបស់ខ្ញុំបើអត់ជឿជាក់ជំហានទី1ត្រូវយកចំណេញដាក់ប្រហែលយើងត្រូវដកដើមទុននឹងយើងឲ្យបានចំណេញមកវិញសិនបាទបន្ទាប់មកនៅសល់ប្រហែលបងប្អូន compound តទៅអានេះបើសិនជារូបមន្តបងប្អូនមិនទុកចិត្តប៉ុន្តែបើសិនសម្រាប់បងប្អូនដែលទុកចិត្តណាOK លុយប៉ុណ្ណឹងប្លុកក្នុងមួយ account នឹងទុក compound វាឲ្យបានមួយឆ្នាំបាទចាំមើលលទ្ធផលមួយឆ្នាំរបស់វាគឺញាក់សាច់បែបហ្នឹងតែម្ដងអញ្ចឹងណាបងប្អូនហើយយើងដករាល់ថ្ងៃទៀតកំណើននៃផលចំណេញរបស់វានឹងអស្ចារ្យជាងនឹងមិនមែនប៉ុណ្ណឹងទេបងប្អូនណាបាទ OK ឥឡូវរូបមន្ត compound ខ្ញុំកណនីឲ្យបងប្អូនមើលឃើញប៉ុណ្ណេះហើយបញ្ជាក់បងប្អូននេះមិនមែនជាលទ្ធផលពិតទេវាគ្រាន់តែជាការឧបមាថាមួយអាទិត្យយើងបាន4%ទេដោយសារតែយើងមិនអាចនិយាយឲ្យជាក់លាក់បានទេពីព្រោះការ trade បាទវាលៀងវាលៀងមិនមែនថេរាល់អាទិត្យហើយក៏មិនអាចក្រោម4%រាល់អាទិត្យដែរវាមានអាទិត្យខ្លះយើងអាចដល់ដល់5% 6%ឬក៏អាចលើសនឹងទៀតទៀតទៅតាមជាក់ស្ដែងនៃការ trade ជាក់ស្ដែងអញ្ចឹងណាបងប្អូនបាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងតើតើនឹងវីដេអូនេះចែកម្លែកបងប្អូនយើងប៉ុណ្ណឹងដើម្បីឲ្យបងប្អូនយើងមើលឃើញថា project យើងបាទមិនមែនតិចទេបងប្អូនណាសំខាន់ទី1គត់គឺ real បាទ real ហើយទី2គឺផលចំណេញនេះគឺយកបានយ៉ាងធូរបាទមួយខែជាង10%យកបានយ៉ាងធូរបងប្អូនសិក្សាអំពីយុទ្ធសាស្ត្រ trade របស់ Neo និង Sonic បងប្អូនដឹងហើយអញ្ចឹងណាយកបានយ៉ាងធូរតែម្ដងបាទ OK អញ្ចឹងកុំឲ្យវែងឆ្ងាយខ្ញុំបញ្ចប់វីដេអូនេះប៉ុណ្្នឹងឯងបងប្អូនណាបាទជូនពរបងប្អូនយើងជោគជ័យសុខសប្បាយទាំងអស់គ្នាបងប្អូនណាព្រួតដៃគ្នាបងប្អូនណាកម្រចាប់បានកម្រងល្អណាស់បាទ។